្ញុំទៅទៅទាំងផែសោះយកស្រីមកហ៎ហើយមិនហ្នឹងស្រីណាអូនមិត្តភក្តិបងរៀនមួយគ្នាទៅមិត្តភក្តិមិត្តភក្តិមកអង្គុយតាំងមួយអ៎បងឈប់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 អូយចុកអីចុកបងទៅទឹកសិនមើលចុកពោះខ្លាំងនេះអូយមានបន្ទប់ទឹកណាស់ហ្នឹងអូយមានប្រៃហ្នឹងអូយប្រៃក៏បានដែរបន្ទប់ប្រៃសិនអញ្ចឹងយ៉ាប់មែនអាពេលដើរលេងមកចុកពូចុកអីនៅកណ្ដាលព្រៃបងឈឺអណៃនេះគាត់អាចជិះម៉ូតូមកតាមផ្លូវមិញគាត់អារត់ចូលព្រៃចង់4ដង20ដងហីបងឈឺអណៃនៅតាមព្រៃនឹងមិនគេខ្វះជីខ្លាំងមិនបានចូលរួចដាក់ជីគេរហូតនេះអុយបងកំសត់ណាសុនចុកពូឥឡូវខ្ញុំហូបទឹកទឹកនេះចុកពូទៀតអើអឺចុកទៀតហីនេះមិនបាច់បានស៊ីចុកស្អីទេមិនកំតាំងតែចុកពូម៉ងមកតើអីមកតើអីខ្ញុំសួរអស់ម៉ៃមកតើអីវិញនេះចាញ់ចាញ់មិនខ្ញុំមករកជុំអេអូចាញ់ទៅនឹងឡើយមកតើអីមកតើអីមកហាត់ទៅវៃឈ្មោះខកវិញចាមានតែញក្រដាស់ហ៎ទៅកាទៅក្រដាស់អីវៃអេឲ្យទៅបន្ទប់ទឹកប៉ុណ្ណឹងឲ្យយូរមិននេះងប់ហើយមកដើរលេងមិនបាច់បានស៊ីចុកស្អីទេអាងាកទប់ទឹកងាកទប់ទឹកចឹងហ៎អូមួយស្លាតាអូណាឲ្យបាញ់មកមួយណាគេនងបងមកមួយសង្សារបងតែឥឡូវក៏ទៅបន្ទប់ទឹកឥឡូវមកបងអង្គុយចិត្តមកឲ្យស្រួលញ៉ៃគ្នាអូខេបាយគ្នាយូរឆ្នាំហើយឥឡូវអូសាច់ឡើងកំប៉ាំហ្មងឥឡូវសាច់សាច់ហើយបាយគ្នាយូរហើយតាំងនៅរៀនណាបងផែឥឡូវបងសុខសប្បាយអត់អូមានអីបងសុខសប្បាយធម្មតាតើចុះណៃចុះសុខធម្មតាបងតែគាត់ណាអត់សិនមានលុយចាយអត់លុយចាយណាជឿមើលបើសាច់សាច់ចឹងនេះអឺបងនិយាយចឹងសង្សារបងទៅណាបានទុកបងនៅចោលនៅម្នាក់ឯងចឹងសង្សារបងនេះទៅបន្ទប់ទឹកឡើងមកបន្ទប់នេះអត់តន់ឃើញមកវិញនិយាយទៅមួយថ្ងៃហ្នឹងរត់ចូលបន្ទប់ទឹកឡើង4 10 20ដងឯងអត់ដឹងថាគាត់កើតអីបងឯងខ្ញុំទៅទៅទាំងផែសោះយកស្រីមកហ៎ហើយមិនហ្នឹងស្រីណាអូនមិត្តភក្តិបងរៀនមួយគ្នាទៅមិត្តភក្តិមកអង្គុយតាំងមួយអត់ទេបងជាអាកាសសបើមិនពេលខ្ញុំមកនៅណាមិត្តភក្តិខ្ញុំទេមិត្តភក្តិខ្ញុំកាលនៅរៀនតាំងពី10ឆ្នាំមកខ្ញុំយកតែសាយទាំងអស់ហេបងឯងកុំយល់ច្រឡំមិត្តភក្តិខ្ញុំទេបងប្រាប់ថាមិត្តភក្តិទេបងរៀនមួយគ្នាទេយល់អត់បងបាយស្ដាប់ខ្ញុំសិនខ្ញុំមិនគាត់នឹងអត់មានតំណតំណងអីមួយគ្នាទេមិត្តភក្តិតើបាយគ្នា4 10ឆ្នាំជាងហើយហើយខ្ញុំមិនញ៉ាំអីនេះហើយដល់ពេលឃើញគាត់ចឹងទៅបាយគ្នាយូរក៏មកទៅចែកលេងមួយគាត់ទៅបងចេះតែយល់ច្រឡំអញ្ចឹងហើយបាយអណ្ហែងពោះនេះបាត់ចុកបាត់អីនៅអើយបងហើយពោះបាយចេះតែកាត់អីគេខ្ញុំចេះតែចុកឆ្អល់ផើហើយរហូតតែក្អួតរាល់ព្រឹកហើយកាហាយក៏ហកហាយពេញផ្ទះបាយបានមកអូអាការៈបាយនេះដឹងតែកាពេះហើយដូចខ្ញុំពីមុនចឹងចុកឆ្អល់ចុកឆ្អល់រៀកអត់បាត់សោះអូនិយាយវាថាធ្វើការងារអីក៏អត់កើតដែរបងហើយមួយថ្ងៃទៅតែបន្ទប់ទឹកទេតែខ្ញុំស្គាល់ផលិតផលមួយគឺប្រកែខ្លាំងផលិតផលអីគេនេះបងផលិតផលខាងនេះលីចាផលិតផលហ្នឹងណាបងគឺប្រកែណាបើសិនជាបងមានអាការៈដូចជាលក់ដូចបងស្រីចឹងគាត់ចុកឆ្អល់រៀកអីចឹងណាធ្វើជូរចឹងដូចខ្ញុំពីមុនបេះដាក់ធ្វើការងារអីក៏អត់បានហើយរំផ្ដោតខាងការរំខានខ្លាំងមែនទែនហើយបែងទិញអាដបទូចនេះទៅស្រួលដាក់តាមខ្លួនដាក់តាមអីពេលយើងដើរធ្វើតាណាឆ្ងាយអីចឹងណាបងឲ្យខ្ញុំសុំបញ្ជាក់បន្តិចផលិតផលថាមានរលីងហ្នឹងណាមានកំប៉ុងទូចនិងកំប៉ុងធំឥឡូវយើងកំងតាមភេកគេទិញមកព្រោះណាញ៉ាសាអាការៈចឹងទៅដើរលេងតាណាម្ដងម្ដងបងធុញចុះតាមផ្លូវរហូតតោះឥឡូវយើងទិញមកមែនតាបងអឺអូនបងភ្លេចសួរអណ្ហែងបាយគ្នាយូរអណ្ហែងមានសង្សារនៅបងនៅខាងមេលីផ្សំឡើងពីស្ដេចរុក្ខាអសតធម្មជាតិ8មុខពីសហរដ្ឋអាមេរិកសម្រាប់បងប្អូនដែលមានបញ្ហាលៀកកាពះពោះវៀនឈឺរ៉ាំរ៉ៃរាប់ឆ្នាំចុកឆ្អល់ភើជូរក្អួតចង្អោពេលព្រឹកចុកខ្នងបាត់ដៃផុតពិបាកបាត់ដៃបាត់ជើងគឺផលិតផលថាមេលីអាចជួយបងប្អូនបានយ៉ាងពិតប្រាកដ